បាទសួស្តីថ្ងៃនេះខ្ញុំមានពាក្យមួយទាក់ទងទៅនឹងការពន្យល់ទៅលើវិជ្ជកនៃអសរសាស្ត្រខ្មែររបស់យើងទាក់ទងទៅពាក្យថាស្វែងយល់និងពាក្យឆ្វេងយល់ថាតើពាក្យឆ្វេងយល់និងពាក្យស្វែងយល់នេះខុសគ្នាយ៉ាងណាខ្លះនោះយើងមើលទៅខ្លឹមសារពាក្យថាស្វែងនេះគឺជាកិរិយាសព្ទមានន័យថាស្វះកន្លះរោគស្វះពន្លះរោគសង្វាតរោគខំប្រឹងរោគឲ្យបានដូចអំណងស្វះលៀបស្វែងលៀបស្វែងទ្រពស្វះស្វែងឬក៏ស្វែងស្វះឬខំប្រឹងស្វះពន្លះរោគក្នុងទីឆ្ងាយឆ្ងាយបាទអញ្ចឹងពាក្យថាស្វែងនេះគឺស្វែងរោគឬក៏សំដៅទៅរោគពន្លះពន្លះបាទវាជាខ្លីគឺដើរស្វែងរោគឬក៏សំឡឹងស្វែងរោគមើលអញ្ចឹងជាដើមឥឡូវយើងមើលពាក្យថាឆ្វេងយល់ម្ដងតើមានន័យដូចម្ដេចពាក្យថាឆ្វេងយល់ឥឡូវពាក្យឆ្វេងយល់នេះគឺមានន័យខ្លីទេជាកិរិយាសព្ទមានន័យថារំពឹងគិតយល់ដោយប្រាជ្ញាដ៏ភ្លឺថ្លាអញ្ចឹងឆ្វេងយល់នេះគឺសញ្ជឹងគិតអង្គុយគិតស្វែងរកថាមូលហេតុអីបានវាចេញមកអញ្ចឹងមូលហេតុអីបានវាខ្លាចទៅជាអញ្ចឹងឬក៏ថារឿងអីហេតុអីអញ្ចឹងទៅជឿមានការគិតពិចារណាដិតដល់នៅហេតុផលមួយមួយបាទនេះហើយគឺជាពាក្យឆ្វេងយល់ឧទាហរណ៍ថាឆ្វេងយល់នៅលិខិតបកថាណាមួយឬក៏ខ្លឹមសារលិខិតអីមួយអញ្ចឹងយើងគេត្រូវការអានលម្អិតទៅលើពាក្យខ្លឹមសារទាំងអស់នោះហើយបានគេឆ្វេងយល់ថាទាំងអស់នេះមានន័យយ៉ាងណាវិញណាលិខិតនេះមានន័យយ៉ាងណាឬក៏ចង់ឲ្យអ្នកដែលអានឬក៏អ្នកដែលបានពើលមើលនោះស្វែងយល់នៅលិខិតបទថានោះអញ្ចឹងខុសគ្នាត្រង់នឹងឯងពាក្យថាឆ្វេងយល់គឺសញ្ជឹងលិខិតអ្នកអាចស្វែងរកឬក៏ស្វែងយល់គឺពលះដើររកឬក៏រកឲ្យយល់រកគេរកសួរគេឲ្យយល់ឬក៏ដើររកអញ្ចឹងទៅណាខុសគ្នាត្រង់សញ្ជឹងនឹងដើររកបាទអញ្ចឹងពាក្យឆ្វេងយល់នឹងពាក្យស្វែងយល់នេះខុសគ្នាតែប៉ុណ្ណេះសូមលោកលោកស្រីរងចាំសិក្សាបន្តនៅពាក្យថ្មីៗបន្ថែមទៀតនៅកម្មវិធីបន្តសូមអរគុណសូមជម្រាបលា